ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិវិញម្ដងកីឡាករខ្សែប្រយុទ្ធចំនួនថ្មី Hurricane បានជួយក្រុមបាយែនមុនិចឡើងឈរកំពូលតារាងលេខ Bundesliga នៃមួយប្រកួតដំបូងកីឡាករខ្សែប្រយុទ្ធអង់គ្លេស Hurricane បានចាប់ផ្ដើមរកបានគ្រាប់បាល់នៅលីកអាល្លឺម៉ង់ជាមួយការសុទ្ធបានមួយគ្រាប់ដំបូងជួយក្រុមបាយែនមុនិចយកឈ្នះក្រុម Werder Bremen 4-0នៃសប្ដាហ៍ទី1ក្នុងលីក Bundesliga 2023-2024 ជាបណ្ដោះអាសន្នក្រុមដឹកនាំដោយលោកថូម៉ាស់ទូឃែលបានឡើងឈរកំពូលតារាងលីកដោយរកបាន3ពិន្ទុដំបូងនាមជាក្រុមការពារតំណែងជើងឯក11លើកចុងក្រោយមកនេះជាមួយនឹងជ័យជំនះ 4-0 កីឡាករខ្សែប្រយុទ្ធ Hurricane រកបាននៅនាទី74ក្រោយពេលបានបង្កើតឱកាសក្របសុទ្ធឲ្យបិទរឿងក្រុមកីឡាករ Leroy Sané ធ្វើបានការនាំមុខនៅនាទីទី4ត្បិត Sané ក៏បន្តរកបាននៅនាទី90ផងដែរហើយកីឡាករ Matthijs de Ligt រកបាននៅនាទី90+4បញ្ជាក់ផងថានេះជាមួយក្របដំបងរបស់ Hurricane ដែលសុទ្ធបាននៅលីកអាល្លឺម៉ង់ Bundesliga ក្រោយផ្ទៃចេញពីក្លឹបបាល់ទាត់អាជីព Tottenham Hotspur នាទីផ្សារដដូកីឡាករនារដូវក្រោយនេះខណៈប្រកួតទី2របស់ក្រុម Bayern Munich ត្រូវប៉ះក្រុម Osberg នៃការប្រជែងរក3ពិន្ទុបន្តទៀត